បាទបងប្អូនយើងច្រើននឹងគាត់លេង G28 ហើយគាត់ចូលទៅកាន់ setting គាត់ចុចចុះចុចឡើងទៅវាជាប់ setting ច្រើនណាអញ្ចឹងឥឡូវខ្ញុំប្រាប់ពីវិធីចុច reset បាទ reset setting ឲ្យមកដើមវិញដូចយើង reset ទូរស័ព្ទអញ្ចឹងណាបាទឬគេហៅថា factory system ណាOK អញ្ចឹងរបៀប reset វាស្រួលទេយើងឃើញប៊ូតុងនេះ L2 ជាមួយនឹង R2 បាទយើងចុច3ប៊ូតុងទន្ទឹមគ្នាបាទកន្លែង select នេះហើយជាមួយនឹងប៊ូតុង L2 មួយ R2 ទន្ទឹមគ្នាមកបាទខ្ញុំចុចឲ្យមើលបាទអញ្ចឹងពេលចុចទន្ទឹមគ្នាវាចេញនេះបាទហេវាឲ្យយើង reset ឬក៏ restore system បាទអញ្ចឹងយើងចុច apply អក្សរ A បាទចុច A បាច់មកអញ្ចឹងយើងចាំបន្តិចបាទយើងកុំបិទណាអញ្ចឹងពេល restore ម៉ាស៊ីនហ្នឹង system ហ្នឹងយើងកុំចុចបិទម៉ាស៊ីនបាទយើងទុកវាចោលទៅទុកវាមកស្ទុះប្រហែលជា4 5នាទីបាទនេះវាចេញមកនេះហេឲ្យលុតផ្លឹបបាទចាំមានបន្តិចអញ្ចឹងពេលវា start មកវិញពេលវា start មកវិញគឺម៉ាស៊ីនហ្នឹងដូចពេលដែលយើង unbox ដំបូងអញ្ចឹងបើនិយាយពីទូរស័ព្ទគេហៅថាហ្នឹងហើយដូចយើង reset មកដើមវិញហ្មងណាបាទអញ្ចឹង system អីគឺវារត់មកដើមវិញបាទ OK ភាគច្រើនភ្ញៀវគាត់ចូលទៅកាន់កន្លែង control កែ control ខ្លួនឯងកែចុះកែឡើងតាខុស control ហើយពិបាកហ្នឹងហើយចឹងតើតើមួយ setting G28 បើពីខាងហាងខ្ញុំបើភ្ញៀវគាត់អត់មាន experience ការសេរី setting អីទេយល់ល្អយើងមិនចូលទៅកែអីច្រើនទេវាធ្វើឲ្យមានបញ្ហាតទៅមួយអីផ្សេងផ្សេងដូចកាំងម៉ាស៊ីនឬក៏ម៉ាស៊ីនដំណើរការអត់ស្រួលអីចឹងណាបាទចាំវាមកស្ទុះអ្នកនរគ្នាបាទចឹងសម្រាប់ G28 នេះគឺយើង customize ផ្ទាល់បាទសម្រាប់ហាងយើងហ្មង G28 នេះហើយនេះលក់ដាច់ខ្លាំងណាអ្នកនរគ្នាទូចតែតាន់ទូចតែក្លឹមបាទល្មមស្រួលយកដាក់តាមខ្លួនពួកនេះOK ហើយ game វាក៏ support ច្រើន platform ដែរអ្នកនរគ្នាបាទដែរ OK ចាំបន្តិចបាទអញ្ចឹងវាវិលមកភាពដើមវិញហ៎បាទវិលមកភាពដើមវិញហ៎បាទប៉ុណ្ណឹងយើងអាចលេងដូចដើមវិញអញ្ចឹងជាប់ setting មុំមុំលេងជាបញ្ហាបាទសម្រាប់អ្នកមើលវីដេអូនេះដល់ចប់នឹងយល់បាទក្នុងការដោះស្រាយបញ្ហាជាប់គាំងអីផ្សេងៗនេះអរគុណ។